ហេតុការណ៍ព័ត៌មាននៅក្នុងប្រទេសដាច់ខ្ញុំបាទខ្ញុំមកជម្រាបជូនជាបន្តបន្តទៅទីនេះដែរគឺតកតទៅនឹងប្រជាពលរដ្ឋនៅក្នុងភូមិឆ្មាពួនឃុំជើងកើបស្រុកកណ្ដាលស្ទឹងបានលើកគ្នាតវ៉ានឹងយកគោលថ្នោតបិទផ្លូវមិនឲ្យរថយន្តដឹកដីបើកឆ្លងកាត់តាមភូមិដែលធ្វើឲ្យខូចផ្លូវនិងបង្កការរំខានដល់រស់នៅរបស់ប្រជាពលរដ្ឋលោកកែតប់អាយុ51ឆ្នាំដែលរស់នៅក្នុងភូមិឆ្មាពួនឃុំជើងកាបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានប្រាប់ថានេះគឺជាលើកទី3ហើយដែលអ្នកភូមិនាំគ្នាតវ៉ានិងលើកកុលឈើមករាំងមិនឲ្យក្រុមឡានដឹកដីបើកបរឆ្លងកាត់ផ្លូវនៅក្នុងភូមិដែលធ្វើឲ្យខូចខាតផ្លូវបង្កឲ្យបែកភក់និងហុយនៅពេលដែលមេឃរាំងភ្លៀងលោកក៏បានបន្តឲ្យដឹងថាក្រុមរថយន្តដឹកដីទាំងនេះបើកបរក្នុងល្បឿនលឿនលឿនចាប់ពេលដែលគ្មានមេឃភ្លៀងហុយរកតែមើលអ្វីមិនយល់ទេហើយបើចង់ហូបបាយតលតែចង់មុងឬបិទទ្វារបង្អួចទៅហូបបានប៉ុន្តែបើនៅពេលដែលមានភ្លៀងធ្លាក់វិញនោះបែកភក់បង្កជាចាស់ចិនលុកនិងពិបាកក្នុងការធ្វើដំណើរណារអិលរោគតែជីម៉ូតូនិងកង់មិនកើតក្មេងៗទៅរៀនមិនដែលកើតកម្មកក៏មិនអាចធ្វើដំណើរទៅធ្វើការបានហើយរអិលដួលកង់ដួលម៉ូតូមួយថ្ងៃរាប់មិនអស់នោះទេលោកក៏បានបន្ថែមថាក្រោយពេលដែលមានការបិទផ្លូវកន្លងមកអាជ្ញាធរក៏ដូចជាមន្ត្រីជំនាញបានឲ្យក្រុមហ៊ុនជួសជុលនៅផ្លូវអមប្រឡាយដើម្បីបើកការបើកបរដឹកដីប៉ុន្តែប៉ុន្មានថ្ងៃនេះស្រាប់តែក្រុមឡានដឹកដីទាំងនោះមិនបានបើកបរតាមផ្លូវដែលអាជ្ញាធរកំណត់ឲ្យបែរជាមកបើកឆ្លងកាត់ភូមិឆ្លងកាត់ស្ពានប្រឡាយ63ពីភូមិឆ្មាពួនមកភូមិប្រជុំអង្គនិងចាត់ទៅតែបាននាំគ្នាចាលើកគល់ថ្នោតមករាំងដូចនេះតំណាងរូបនេះក៏បានបន្តថាផ្លូវនឹងស្ពាននេះគឺព្រះសង្ឃបានដឹកនាំប្រជាពលរដ្ឋបរិស័ទកសាងឡើងដើម្បីសម្រួលទៅដល់ការធ្វើដំណើរហើយដោយសារតែមានការព្រួយបារម្ភនិងខ្លាចខូចបែបនេះហើយទើបបានជានាំគ្នាបិទឲ្យក្រុមរថយន្តដឹកដីទាំងនោះចាប់បើកទៅលើផ្លូវអមប្រឡាយវិញពួកគាត់ក៏បានបញ្ជាក់ទៀតយ៉ាងដូចនេះថាមិនអនុញ្ញាតឲ្យឡានដឹកដីឆ្លងកាត់នៅក្នុងភូមិឡើយហើយនឹងដាក់កម្លាំងឃ្លាំមើលជានិច្ចហើយបើចង់ប្រើផ្លូវនេះក្រុមហ៊ុនត្រូវតែចុះកងត្រាជួសជុលឲ្យនៅពេលដែលចាប់ផ្លូវស្ពានខូចខាតទើបយល់ព្រមចាលោកសុំសុធនប្រធានការិយាល័យរ៉ែនៃមន្ទីររ៉ែនិងធម្មពលខេត្តកណ្ដាលក៏បាននិយាយថារឿងបិទផ្លូវមិនមែនជាសមត្ថកិច្ចរបស់មន្ទីររបស់លោកជាអ្នកដោះស្រាយនោះទេគឺជាភារកិច្ចរបស់អាជ្ញាធរចំណែកឯមេឃុំជើងកែបលោកចាប់បុនចំរងបានឆ្លើយតបតាមទូរស័ព្ទកាលពីរសៀលថ្ងៃទី10ខែសីហាឆ្នាំ2017ថាលោកមិនទាន់ទទួលបានព័ត៌មានពាក់ព័ន្ធនឹងការបិទផ្លូវរបស់ប្រជាជននិងបងប្អូននៅក្នុងភូមិឆ្មាពួននៅឡើយទេព្រោះទៅត្រឡប់មកពីប្រជុំហើយនឹងចុះទៅពិនិត្យលើបញ្ហានេះ